បុរសមិនគួរយកជាប្តីកូនស្រីមានម្ដាយរឿងបេះដូងជាជំរើសរបស់កូនម៉ែមិនអាចបង្ខិតបង្ខំកូនបានទេមនុស្សប្រុសដែលកូនគិតថាល្អអាចរស់នៅជាមួយគ្នាបានអាចផ្ដល់សេចក្តីសុខសុភមង្គលដល់កូនបានកូនយកចុះម៉ែរីករាយតាមកូនជានិច្ចព្រោះនេះជាជីវិតរបស់កូននិងជាអនាគតរបស់កូនតែកូនត្រូវដឹងថាបើកូនរស់នៅជាមួយគ្នាបានសេចក្តីសុខម៉ែក៏ត្រេកអរហើយនឹងមានសេចក្តីសុខតាមកូនដែរតែបើកូនរស់នៅជាមួយគ្នាមិនបានចុះសម្រុងគ្នាកូនមិនមានសេចក្តីសុខម៉ែក៏កើតទុក្ខជាមួយកូនដូចគ្នាកូនអើយស្វាមីមិនមែនចេះតែយកឲ្យតែបាននោះទេមុននឹងជ្រើសរើសបុរសណាម្នាក់មកធ្វើជាស្វាមីកូនត្រូវតែស្គាល់ពីបុរសម្នាក់នោះឲ្យច្បាស់ព្រោះបុរសខ្លះវាល្អនៅតែនឹងមុខយើងទេណាកូនតែក្រោយខ្នងរលួយវល់ក៏ថាបាននៅមុខកូនវាថាស្រឡាញ់កូនស្មោះកូនតែនៅមុខស្រីដតីក៏ថាស្រឡាញ់និងស្មោះស្រីនោះដូចគ្នាបើកូនយកប៉ះបុរសដែលដើរតួជាឪពុកស្រឡាញ់កូនស្រីដើរតួជាបងប្រុសស្រឡាញ់ប្អូនស្រីនោះជីវិតកូនពិតជាមានសំណាងណាស់ដែលបានស្វាមីល្អបែបនេះតែបើកូនយកប៉ះបុរសដែលដើរតួជាចោរជាឃាតករចាំតែលួចលាក់ផាត់ក្បត់ចាំតែធ្វើបាបទាំងផ្លូវកាយទាំងផ្លូវចិត្តនោះជីវិតកូនមិនខុសពីធ្លាក់នរកទាំងរស់ឡើយដើម្បីកុំឲ្យកូនមានការស្ដាយក្រោយដែលជ្រើសរើសមនុស្សប្រុសខុសនិងដើម្បីកុំឲ្យកូនខូចចិត្តជាខាងក្រោយម៉ែសូមបរិយាយប្រាប់កូនខ្លះពីមនុស្សប្រុសដែលកូនមិនគួរយកជាប្តីដូចតទៅមនុស្សប្រុសប្រមឹកចូលចិត្តផឹកស៊ីគ្មានឈប់ឈរស្រវឹងរាល់ថ្ងៃយកស្រាជាត្រីមុខផឹកស្រវឹងចូលចិត្តបង្ករឿងឆ្លោះទាស់តែងពេលដំច្រំធាក់គ្នានិងមនុស្សប្រុសដែលជក់អាភៀនញៀនថ្នាំម៉ាកូនកុំយកកាយាចិត្តគៀកក្បែរឲ្យសោះណាកូនមនុស្សប្រុសចូលចិត្តដើរលេងយប់ចូលក្លឹបកំសាន្តរាំច្រៀងក្រវីក្រវត្តចូលខារ៉ាអូខេស្រីញីអូនបងសាសងត្រកង3កូនស្រីមានម្ដាយកុំប្រាថ្នាយកជាប្តីអីណាមនុស្សប្រុសញៀនលបែងស៊ីសងចូលកាស៊ីណូចាក់សេះចាក់បាល់និងលបែងភ្នាល់ផ្សេងបរោះបែបនេះបើកូនយកមកវិនិច្ឆ័យខ្ទេចខ្ទីគ្មានសល់អីទេហើយមួយទៀតមនុស្សប្រុសដែលជក់នឹងលេងហ្គេមអត់ដេកអត់ពួនកូនក៏កុំយកខ្លួនបៀតដែរព្រោះមនុស្សប្រុសបែបនេះគ្មានកំណើតទេណាកូនមនុស្សប្រុសដែលចូលចិត្តដើរសម្ញែងរឹកហ៊ឺហាហឹកហាក់ចាយលុយខ្ជះខ្ជាយចូលចិត្តដើររាយមុនស្នេហ៍ដាក់មនុស្សស្រីគ្មានរើសមុខសង្សារដូរគ្រប់ម៉ូដដូរសង្សារដូចដូរខោអាវកូនត្រូវកិច្ចឲ្យឆ្ងាយមនុស្សប្រុសចូលចិត្តសែបគប់មិត្តភ័ក្តិអាក្រក់មិត្តពៀលមិត្តបបួលតែផឹកស៊ីមិត្តដែលចូលចិត្តតែលេងល្បែងអាវ៉ាសែម៉ែឪទូមានមិនស្ដាប់ប្រាប់មិនតាមមនុស្សប្រុសបែបនេះកូនក៏មិនគួរយកដែរមនុស្សប្រុសខ្ជិលច្រអូសដេកដល់ថ្ងៃចាំងគូតហើយនៅតែមិនចង់ក្រោកគ្មានការងារធ្វើពិតប្រាកដចាំតែលាដៃសុំលុយម៉ែឪចាយឬក៏មនុស្សប្រុសដែលចូលចិត្តរស់ដោយសារមនុស្សស្រីប្រភេទនេះក៏កូនមិនគួរជ្រើសរើសដែរដែលម៉ែរៀបរាប់ត្រួសមកនេះគឺគ្រាន់តែជាគំនិតសម្រាប់កូនគិតពិចារណាតែប៉ុណ្ណោះកូនកុំចេះតែយកព្រោះតែខ្លាចអត់ប្តីឲ្យសោះណាកូនឬក៏កុំខ្មាស់អៀនអ្នកដតីដែលគេថាកូនគ្មានប្រុសណាគេយកបើគ្មាននរណាយកកូនត្រូវគិតថាកូនមានបុណ្យណាស់ដែលកូនមិនជាប់នៅក្នុងចំណងជីវិតបើកទំព័រជីវិតថ្មីកូនអើយកូនត្រូវព្យាយាមលាងជម្រះភាពកខ្វក់នៃជីវិតឲ្យបានស្អាតសម្អាតចិត្តឲ្យជ្រះស្រឡះពីភាពសៅមងទាំងឡាយរឿងដែលនាំឲ្យចិត្តក្តៅក្រហាយបំភ្លេចឲ្យអស់ដើម្បីសាងភាពស្រស់បំព្រងឲ្យជីវិតកូនល្មមហើយគឺល្មមនឿយណាយធុញទ្រាន់នឹងរឿងដដែលរឿងឈឺចាប់ដដែលរឿងសោកសៅដដែលវាជាហេតុនាំឲ្យជីវិតរបស់កូនស្អុយរលួយដូច្នេះទាមទារឲ្យកូនត្រូវតែលាងជម្រះវាចេញឲ្យស្អាត
កុំបំផ្លាញជីវិតខ្លួនឯងព្រោះតែរឿងស្មោកគ្រោកទាំងនោះឲ្យសោះណាកូនវាគឺជាភាពល្ងងខ្លៅជាទីបំផុតដែលកូនត្រូវទៅដុតផ្ទះចោលព្រោះតែស្អុយកណ្ដុរងាប់មួយក្បាលនៅក្នុងផ្ទះកូនគួរតែរកកណ្ដុរងាប់នោះឲ្យឃើញហើយយកវាទៅចោលឲ្យឆ្ងាយរួចលាងសម្អាតកន្លែងដែលកណ្ដុរងាប់នោះឲ្យស្អាតទៅវាលែងអីហើយយ៉ាងណាមិញកូនក៏មិនគួរដុតបំផ្លាញខ្លួនឯងព្រោះតែបញ្ហាជីវិតដែរកូនគួររកប្រភពនៃបញ្ហាឲ្យឃើញហើយស្រាយចេញឲ្យស្រឡះរួចរៀបចំជីវិតថ្មីឲ្យមានសេរីសួស្តីជាងមុននោះជីវិតកូននឹងលែងមានភាពចង្អៀតចង្អល់ទុកកង្វល់ទៀតហើយបើកទំព័រជីវិតថ្មីដោយកសាងរឿងដែលល្អរឿងដែលថ្មីអភិវឌ្ឍចិត្តគំនិតឲ្យចេះគិតនៅអ្វីដែលនាំឲ្យជីវិតរីកចម្រើនគិតអ្វីដែលនាំឲ្យជីវិតរីករាយមិនគិតអ្វីដែលនាំឲ្យស្មុគស្មាញកូនកុំដុតបំផ្លាញជីវិតខ្លួនឯងព្រោះតែបញ្ហាទាំងអស់នោះកូនត្រូវដឹងថាភាពអស់សង្ឃឹមភាពអាត្មានិយមសេចក្តីទុក្ខក្រៀមក្រំបញ្ហាផ្លូវចិត្តផ្សេងវាគឺជាគុកឥតចិញ្ចៀងដែលដាក់ឃុំឃាំងធ្វើទរណកម្មផ្លូវចិត្តរបស់កូនយ៉ាងធ្ងន់ធ្ងរដូច្នេះកូនត្រូវប្រឹងប្រែងរកខ្លួនឯងឲ្យផុតពីគុកឥតចិញ្ចៀងនេះឲ្យបានហើយចាំកូនបដូរបេះដូងចាស់ផ្លាស់ដាក់បេះដូងថ្មីដើម្បីបំពេញនៃជីវិតឲ្យបានបរិបូរណ៍បើកូនមិនផ្លាស់ប្ដូររបស់ចាស់ចេញទេជីវិតកូននឹងគ្មានវាសនាបានស្គាល់របស់ដែលថ្មីឡើយកូនត្រូវចេះផ្លាស់ប្ដូរគឺប្ដូរពីរឿងចាស់ដដែលដែលអាក្រក់ចេញពីជីវិតហើយដាក់រឿងថ្មីដែលល្អជំនួសវិញបើកូនចង់បានសុខត្រូវឈប់ចង់កូនអើយត្រនិចនាឡិកាតែងតែយាត្រាទៅមុខឥតឈប់ឈរព្រះច័ន្ទព្រះអាទិត្យតែងផ្លាស់ប្ដូរវេនគ្នាដើម្បីបំភ្លឺភពផែនដីនេះដោយព្រះអាទិត្យបំភ្លឺនាពេលថ្ងៃព្រះច័ន្ទថ្លៃបំភ្លឺនាពេលយប់ផែនដីក៏តែងតែវិលឥតឈប់ឈរទឹកស្ទឹងតែងហូរទៅកាន់ទន្លេទឹកទន្លេតែងហូរទៅកាន់សមុទ្រគ្មានអ្នកណាអាចហាមឃាត់ពេលវេលានិងធម្មជាតិទាំងអស់នោះបានឡើយកូនមិនអាចបញ្ឈប់ពេលវេលាមិនឲ្យដើរទៅមុខបានកូនក៏មិនអាចបញ្ឈប់ភពផែនដីមិនឲ្យវិលបានដែរហើយរឹតតែមិនអាចទៅទៀតបើសិនជាកូនចង់ហាមឃាត់ព្រះអាទិត្យមិនឲ្យរះឡើងនោះបើកូននៅតែទាមទារចង់ឲ្យអ្វីដូចចិត្តកូននោះកូននឹងកើតទុក្ខព្រោះអ្វីទាំងអស់នោះមិនអាចចេះតែបានតាមតម្រូវចិត្តឬផ្គាប់ចិត្តកូនបានគ្រប់ពេលវេលាទេកុំទាមទារចង់បញ្ឈប់ព្រះអាទិត្យមិនឲ្យលិចតែអ្វីដែលកូនគួរធ្វើគឺបញ្ឈប់ការទាមទាររបស់កូនឈប់ចង់ឲ្យអ្នកដទៃមកតម្រូវចិត្តកូនព្រោះគ្មានអ្នកណាតម្រូវចិត្តកូនត្រូវក្រៅអំពីកូនខ្លួនឯងឡើយឈប់ជែកកោះរំលើងរឿងមិនល្អពីអតីតកាលដែលនាំឲ្យចិត្តក្តៅក្រហាយមិនមានសេចក្តីស្ងប់សុខឈប់គិតអាក្រក់ទៅលើអ្នកដទៃព្រោះតែសេចក្តីច្រណែនឈ្នានីសរបស់ខ្លួនឯងឈប់ជិះជាន់កេងប្រវ័ញ្ចអ្នកដទៃព្រោះតែដើម្បីប្រយោជន៍ខ្លួនឯងនិងឈប់បន្ថោកតម្លៃអ្នកដទៃព្រោះដើម្បីដំឡើងតម្លៃខ្លួនឯងឈប់ហួងហែងហួសហេតុពេកព្រោះវានាំឲ្យចិត្តកូនគ្មានសេចក្តីសុខឈប់ដុតចិត្តខ្លួនឯងដោយភ្លើងគំនុំគុំគួនឈប់ចងអាឃាតព្យាបាទទៅលើអ្នកដទៃនិងឈប់ធ្វើអ្វីតាមតែទំនឹងចិត្តខ្លួនឯងមុននឹងធ្វើអ្វីត្រូវគិតឲ្យបានល្អិតល្អន់និយាយរួមគឺឈប់ធ្វើអាក្រក់ឈប់និយាយអាក្រក់ឈប់គិតអាក្រក់នេះជាអ្វីដែលកូនត្រូវបញ្ឈប់កាត់បន្ថយការចង់ឥតឈប់ឈរឈ្មោះថាកាត់បន្ថយការខកចិត្តបើកូនចង់សុខកូនត្រូវបិទទ្វារកូនអើយកម្មបានតាក់តែងសត្វលោកឲ្យកើតមកមានភ្នែកសម្រាប់មើលមានត្រចៀកសម្រាប់ស្ដាប់មានមាត់សម្រាប់និយាយក៏ពិតមែនហើយតែមនុស្សច្រើនណាស់ដែលមិនចេះប្រើប្រាស់របស់ទាំងអស់នោះឲ្យមានប្រយោជន៍កើតទុកមិនសុខចិត្តអត់មានសេចក្តីសុខក៏ដោយសារតែត្រចៀកនិងមាត់នោះដែរដូច្នេះបើកូនចង់បានសេចក្តីសុខហើយស្ងប់កូនត្រូវតែបិទទ្វារដើម្បីអប់រំបន្ទំទូមានចិត្តទប់ស្កាត់អារម្មណ៍ផ្សេងដែលវាចូលមកតាមទ្វារទាំងឡាយនោះបិទទ្វារក្នុងទីនេះគឺបិទទ្វារបាបអកុសលបិទទ្វារភ្នែក
កុំឲ្យខ្វាយខ្វល់ព្រោះតែឃើញរូបដែលមិនល្អបិទទ្វារត្រចៀកកុំឲ្យកើតទុក្ខព្រោះតែស្ដាប់ឮសំឡេងដែលមិនពិរោះត្រូវបិទទ្វារមាត់កុំឲ្យចេះតែនិយាយបបាច់បបោចអត់ប្រយោជន៍ឬនិយាយគ្មានដែនកំណត់កូនត្រូវអប់រំភ្នែកអប់រំត្រចៀកអប់រំមាត់កុំឲ្យចេះតែមើលកុំឲ្យចេះតែស្ដាប់និងកុំឲ្យចេះតែនិយាយមាត់របស់កូនត្រូវនិយាយដោយមេត្តាភ្នែករបស់កូនត្រូវតែមើលដោយការពិចារណាត្រចៀករបស់កូនត្រូវស្ដាប់ដោយការគិតបើកូនបិទទ្វារបានល្អហើយសេចក្តីខ្វល់ខ្វាយរមែងមិនមានដល់កូននោះកូននឹងបានសេចក្តីសុខស្ងប់យ៉ាងពិតប្រាកដសង្រួមកាយសង្រួមវាចាសង្រួមចិត្តដើម្បីបិទទ្វារបាបសូមអនុមោទនាបើថ្ងៃមួយគ្មានម៉ែកូនហើយមនុស្សដែលយើងស្រឡាញ់គេចាប់ផ្ដើមចាក់ចេញចោលយើងម្ដងម្នាក់បណ្ដាហើយអ្នកខ្លះទៅបានលាតែអ្នកខ្លះទៅដោយមិនបានលាសូម្បីតែមួយម៉ាត់ចេញទៅហើយក៏ស្ងាត់បាត់ដំណឹងសូនឈឹងមិនដឹងជាទៅដល់ទីណាឡើយទាំងអ្នកទៅមុនទាំងអ្នកទៅក្រោយហើយមិនយូរមិនឆាប់ម៉ែប្រកាសជាចាក់ចេញចោលកូនដូចគ្នាព្រោះជីវិតយើងមិនអាចរស់នៅជាមួយគ្នារហូតបានទេគង់មានថ្ងៃមួយដែលយើងចែកផ្លូវគ្នាដើររៀងខ្លួនពេលអត់ពីម៉ែទៅកូនត្រូវរៀនរស់ឲ្យបានល្អធ្វើចិត្តឲ្យរឹងមាំមើងម៉ាត់ក្លាហានត្រូវកសាងខ្លួនឲ្យមានតម្លៃដល់សង្គមជាតិប្រឹងរក្សាមារយាទឲ្យបានប្រពៃថ្លៃថ្លាមានស្មារតីគ្រប់ពេលក្នុងការដើរទៅលើវិថីជីវិតរបស់កូនត្រូវចេះអត់ធន់កុំទន់ជ្រាយអ្នកដទៃគេអាចមើលងាយកូនបានតែដាច់ខាតកូនកុំមើលងាយខ្លួនឯងឲ្យសោះកូនត្រូវតែជាមនុស្សល្អដែលស្មោះសរនឹងខ្លួនឯងនិងអ្នកដទៃដែលរស់នៅជុំវិញខ្លួនកូនបើថ្ងៃមួយគ្មានម៉ែនៅក្បែរមើលថែកូនត្រូវចេះមើលថែខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនកុំយកខ្លួនទៅប្រឡូកប្រឡាក់ជាមួយនឹងគ្រឿងញៀនអាភៀនយ៉ាម៉ាសូរ៉ាមេរ៉ៃដែលជាគ្រឿងចង្រៃនៅក្នុងសង្គមកុំខឹងឆេវឆាវច្រឡោតតោតតងត្រូវចេះទប់ចិត្តទប់អារម្មណ៍កុំយល់តែចិត្តខ្លួនឯងត្រូវយល់ចិត្តអ្នកដទៃផងពេលម៉ែចាក់ចេញទៅកូនត្រូវចេះស្រឡាញ់ប្អូនស្រឡាញ់បងកុំឆ្លោះតោះតែងគ្នាត្រូវសាមគ្គីគ្នាមានអ្វីត្រូវចេះជួយគ្នាទៅវិញទៅមកអ្វីដែលសំខាន់គឺកូនត្រូវមានទីពឹងសម្រាប់ខ្លួនឯងព្រោះកូនមិនអាចពឹងម៉ែរហូតបានឡើយជាចុងក្រោយម៉ែចង់ឲ្យកូនជាកូនល្អជាបងប្អូនល្អជាសិស្សល្អជាគ្រូល្អជាអ្នកដឹកនាំល្អជាប្រជាពលរដ្ឋល្អនិយាយរួមម៉ែចង់ឲ្យកូនជាមនុស្សល្អគ្រប់រូបភាពទាំងអស់ណាកូនពេលអត់ពីម៉ែកូនត្រូវថែខ្លួនផងរក្សាកាយចិត្តកុំឲ្យសៅហ្មងថែប្អូនថែបងផងណាកូនបេះដូងគីមីកូនអើយមនុស្សសម័យឥឡូវសម្បូរខ្លាំងណាស់របស់គីមីគ្រឿងប្រើប្រាស់ក៏មានជាតិគីមីអាហារហូបចុកក៏មានជាតិគីមីខ្លួនប្រាណមនុស្សខ្លះក៏មានជាតិគីមីរហូតដល់បេះដូងក៏មានជាតិគីមីដែរព្រោះតែដើម្បីប្រយោជន៍ខ្លួនឯងចង់អ្នកណាស្លាប់អ្នកណារស់ក៏មិនខ្វល់សំខាន់អញរស់អញបានរបស់គីមីគឺជារបស់បោកបញ្ឆោតភ្នែកមហាជនឲ្យមើលទៅឃើញថាល្អឃើញថាស្អាតតែតាមពិតល្អស្អាតតែសម្បកក្រៅតែប៉ុណ្ណោះចំណែកខាងក្នុងសុទ្ធតែជាគ្រឿងពុលបរិភោគប្រើប្រាស់ហើយនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងអាយុជីវិតយ៉ាងធ្ងន់ធ្ងរមនុស្សយើងខ្លះក៏អញ្ចឹងដែរខាងក្រៅមើលទៅដូចជាល្អណាស់គួរឲ្យស្រឡាញ់គួរឲ្យរាប់អានគួរឲ្យចង់បានមកនៅចិត្តនៅក្បែរតែទីបំផុតមនុស្សដែលយើងគិតថាល្អនឹងហើយជាអ្នកដែលសម្លាប់យើងឬក៏ជាអ្នកដែលនាំឲ្យយើងវិនាសក៏មានអ្នកខ្លះខំធ្វើល្អជាមួយយើងព្រោះតែសម្លឹងឃើញប្រយោជន៍ពីយើងក៏មានឯអ្នកខ្លះទៀតនៅមុខយើងគឺល្អណាស់តែស្គរជាមួយនឹងយើងតែក្រោយខ្នងពេបមាត់
ពេបក៏ដាក់យើងក៏មានមនុស្សទាំងនោះកូនគួរពិចារណាឲ្យបានច្បាស់លាស់សិនណាកូនមុននឹងកូនចូលទៅខ្សែគប់រាប់រកមនុស្សយើងស្គាល់មុខតែមិនស្គាល់ចិត្តគឺពិតជាពិបាកណាស់ក្នុងការរស់នៅជាមួយគ្នាព្រោះឥឡូវសម្បូរណាស់ប្តីប្រពន្ធគីមីមិត្តភក្តិគីមីគ្រូគីមីសិស្សគីមីមនុស្សដែលស៊ីតែគ្នាឯងគួរប្រយ័ត្នប្រយែងឲ្យមែនតែនណាកូនមានមនុស្សមិនតិចទេដែលគេដើរអួតខ្លួនគេថាជាអ្នកជួយតែធៀបពិតវាគ្រាន់តែជាការជួយដើម្បីតាក់យកប្រយោជន៍ខ្លួនគេតែប៉ុណ្ណោះរហូតអ្នកខ្លះបោកប្រាស់តែគ្នាឯងបោកប្រាស់តែខ្មែរគ្នាឯងក៏មាននេះហើយជាមនុស្សដែលមានបេះដូងគីមីប្រើល្បិចកិច្ចកលពឹសពលពេញទីបោកប្រាស់វូវីគ្រប់ទីកន្លែងគ្មានគិតសំបីតែខ្មែរគ្នាឯងក៏បោកឥតក្រែងរឯងចិន្តាតែស្ករល្អតែនឹងមុខក្រោយខ្នងធ្វើទុកចាក់រុកឬសាមាត់ពោលស្រឡាញ់ខ្លាំងណាស់ខេមរាប៉ុន្តែចិន្តាមហាបោកប្រាស់បេះដូងគីមីស៊ីតែគ្នាឯងឥតមានកោតក្រែងទោះក្មេងឬចាស់ក្នុងខ្មៅក្រៅសដោយល្អខ្លាំងណាស់ពិនិត្យឲ្យច្បាស់គឺបោកប្រាស់សោះកូនត្រូវចេះផ្ដល់តម្លៃឲ្យខ្លួនឯងកូនជាទីស្រឡាញ់ជីវិតដែលមានតម្លៃមិនមែនស្ថិតនៅលើអ្នកដទៃគេផ្ដល់ឲ្យនោះទេហើយក៏មិនមែនស្ថិតនៅលើវត្ថុសម្ភារៈខាងក្រៅនោះដែរតម្លៃជីវិតគឺស្ថិតនៅត្រង់បេះដូងខាងក្នុងព្រោះបើបេះដូងខាងក្នុងល្អផ្សាយបន្តមកខាងក្រៅក៏ល្អទោះបីអ្នកដទៃគេមើលមិនឃើញពីតម្លៃនៃជីវិតកូនក៏កូនខ្លួនឯងស្គាល់ច្បាស់ពីតម្លៃខ្លួនឯងដែរកូនកុំខ្វល់ចិត្តនឹងរឿងដែលគេមិនឲ្យតម្លៃកូនតែត្រូវនឹងខ្វល់នឹងខ្លួនឯងដែលមិនឲ្យតម្លៃខ្លួនឯងឬក៏ធ្វើជីវិតខ្លួនឯងមិនឲ្យមានតម្លៃមនុស្សយើងភាគច្រើនតែឲ្យតម្លៃទៅលើលុយឡានវិឡាភាពហឺហាខាងក្រៅមិនសូវឲ្យតម្លៃដល់សេចក្តីល្អដែលមាននៅក្នុងចិត្តប៉ុន្មានទេត្រូវដឹងផងថារបស់ខាងក្រៅលំអបានតែផ្លូវកាយគុណធម៌ទាំងឡាយទើបលំអផ្លូវចិត្តដូចមនុស្សពីរនាក់ស្រឡាញ់គ្នាអញ្ចឹងបើស្រឡាញ់តាមផ្លូវកាយសប្បាយបានតែមួយគ្រាបើស្រឡាញ់គ្នាតាមផ្លូវចិត្តពិតប្រាកដណាស់ថានឹងបានសេចក្តីសុខពេញមួយជីវិតកូនកុំកើតទុក្ខព្រោះតែគេមិនឲ្យតម្លៃកូនតែកូនត្រូវគិតសារជាថ្មីឡើងវិញថាកូនមានតម្លៃដែលគេគួរផ្ដល់ឲ្យដែរឬបើគេមិនផ្ដល់តម្លៃឲ្យកូនកូនត្រូវតែផ្ដល់តម្លៃឲ្យខ្លួនឯងតម្លៃគុណធម៌គឺមិនអាចយកប្រាក់ទៅទិញដូរបានឡើយផ្លូវនៃជីវិតកូនអើយផ្លូវដែលពិបាកដើរបំផុតគឺផ្លូវជីវិតព្រោះវាបត់បែនបានគ្រប់ពេលវេលាម្ដងត្រង់ម្ដងវាចម្ដងតូចម្ដងធំម្ដងទូលាយម្ដងចង្អៀតពេលខ្លះយើងសឹងតែគ្មានកម្លាំងចិត្តនឹងដើរទៅលើផ្លូវជីវិតនេះតទៅមុខទៀតកាន់តែដើរកាន់តែឆ្ងាយកាន់តែដើរកាន់តែនឿយហត់កាន់តែដើរកាន់តែជួបឧបសគ្គតែទោះយ៉ាងណាក៏ត្រូវទៅតស៊ូដើរទៅមុខកុំបោះបង់កុំចុះចាញ់កុំរាថយឲ្យសោះណាកូនកុំព្រោះតែឧបសគ្គមករារាំងធ្វើឲ្យកូនឈប់ដើរទៅមុខនោះកូនត្រូវគិតថាធម្មតាការបរាជ័យតែងមានជានិច្ចនៅលើផ្លូវជីវិតនេះជៀសមិនផុតឡើយអ្វីដែលសំខាន់គឺត្រូវចេះកែប្រែស្ថានភាពដោយយកបរាជ័យមកធ្វើជាបទពិសោធន៍សម្រាប់ជីវិតហើយប្រើសតិស្មារតីរុញនឹងលើកទឹកចិត្តខ្លួនឯងឲ្យក្រោកឡើងបន្តដំណើរទៅមុខទៀតគឺដើររហូតទាល់តែដល់គោលដៅដែលកូនចង់ទៅផ្លូវជីវិតវាអញ្ចឹងឯងមិនរលោងដោយផ្លូវកស៊ូឡើយដូច្នេះកូនត្រូវចេះកាប់ឆ្ការផ្លូវឲ្យបានល្អមុននឹងបន្តធ្វើដំណើរទៅមុខជ្រើសរើសផ្លូវដែលត្រឹមត្រូវផ្លូវដែលនាំឲ្យជីវិតកូនបានរីកចម្រើនព្រោះផ្លូវជីវិតនេះមានច្រើនប្រភេទណាស់សម្រាប់កូនជ្រើសរើសដើម្បីដើរបើកូនជ្រើសរើសផ្លូវត្រូវដំណើរនៅលើផ្លូវជីវិតរបស់កូននឹងឆាប់ដល់គោលដៅតែបើកូនជ្រើសរើសផ្លូវខុសវិញនោះជីវិតរបស់កូននឹងពិបាកក្នុងការធ្វើដំណើរជាហេតុនាំឲ្យវង្វេងទិសដៅមិនស្គាល់ផ្លូវច្បាស់លាស់
Ca nào mình score phâu cho bà lo cô đào để trâu tàu co mình đăng tàu ai nà đài nè đạt ai đào nông prey trâu bàn đòi mình vùng về to tay nè nụ ai score phâu nông prey nụ cho ba giang nà nè đạt đào nâu lơ phâu chịu vật để mình vùng về to tay nè nụ sắc xa bị phâu nâng ti tăng phun bát xa này chịu vật này ở score cho bà lo chia môn sân tớp ai đào tớ đòi cô đào bàn vùng vây phâu cùng ai rô khơi tại bao vùng vây nâng khuôn ai cứ bị bạc cái này Pelvelia cứ chia ai dụ chi vật cô này Pelvelia cứ bật chạy đa lươn na con thâm mạch bạc con có thôm đòi mình đăng khuôn thằng ngày muốn tớp tay của ma so tay thằng ngày đi hìa cùng lo bênh cổng bóng ở tàu hai đom nào chi vật ni cứ bật chạy prai prua tờ tam Pelvelia man bà sân chỉ ai vơi tờ rốt về lia ca đã nấu tôi nấu khmênh vệnh bàn mình đang chỉ là oi yang na tê pro ca con nấu bị khmênh con trôi chạy lên sờ bài mình khoal khoai rương ở vây tầng o chỉ vật cứ miền tại hiệp rị rì mình che khôi chất mình che ca tục mình đôi pel này lại tiếng mai tiếng côn tục ơi sàn tục ắt là hai rương rau trôi một nông chỉ vật đi sờ rồi ngày tăng rương là ó tăng rương ai cọ sọc nâng tộc chợ bò khnia Pelvelia có tầm bia si ai dụ chú vật bò dương mà đong mình tịch hiệp cha chori có cờ trôi một mình tịch mà đong đôi khnia hai mình du mình chạp tê chi vật dương nâng lia bị phốp lộc ni phơ đầm nào tàu can bị phốp lộc mùi mây tiết mình khan đôi chân này hai Pelvelia cứ mình men chia miệt bạ tê côn tại Pelvelia cứ chia ai dụ chi vật nông khả nạ bè đai chỉ vật đầu miền con trâuប្រញាប់ធ្វើអ្វីដែលមានប្រយោជន៍ដល់ខ្លួនឯងនិងមនុស្សសេចក្ដីឲ្យបានច្រើនកុំឲ្យស្ដាយក្រោយពេលធ្វើអ្វីលែងកើតរវល់តែច្រណែនគ្នារវល់តែឈ្នានីសគ្នារវល់ប្រកាន់គ្នាបានប្រយោជន៍អ្វីតើជីវិតយើងមាន10ឆ្នាំប៉ុន្មានដងទៀតបើឆ្លៀតធ្វើសេចក្ដីល្អបានក៏ឆ្លៀតទៅយើងប្រណាំងប្រជែងគ្នាធ្វើការងារមនុស្សធម៌ឬសប្បុរសធម៌នៅក្នុងសង្គមប្រសើរជាងប្រណាំងប្រជែងគ្នារឿងសម្ភារៈនិយមកុំព្រោះតែដើម្បីខ្លួនឯងធ្វើអ្វីដោយមិនក្រែងដល់មនុស្សនៅក្នុងសង្គមឲ្យសោះណាកូនកូនត្រូវចេះរស់នៅជាមួយនឹងសង្គមមនុស្សល្អធ្វើអ្វីត្រូវមានគុណធម៌កុំតែស្កបង្កប់តែភាពចលាចលបំពល់សង្គមឲ្យច្របូកច្របល់ត្រូវចេះខ្វល់ខ្វាយចេះយកចិត្តទុកដាក់ជួយសង្គមតើបឈ្មោះថាជីវិតរស់នៅរបស់កូនមិនខាតពេលវេលាឬរស់នៅមិនខាតប្រយោជន៍កុំប្រើពេលវេលាដើម្បីបំផ្លាញប្រយោជន៍អ្នកដទៃតែត្រូវប្រើពេលវេលាដ៏មានតម្លៃដើម្បីកសាងជីវិតខ្លួនឯងឲ្យបានល្អប្រសើរព្យាយាមញញឹមណាកូនកូនមានម្ដាយពេលដែលកូនញញឹមពិភពលោកទាំងមូលគឺស្រស់ស្អាតណាស់តែពិភពលោកប្រែទៅជាខ្មៅងងឹតគ្មានពន្លឺរស្មីគឺនៅពេលដែលកូនធ្វើមុខក្រញើព្រោះហេតុដូច្នេះហើយតើម៉ែចង់ឲ្យកូនព្យាយាមញញឹមឲ្យបានច្រើនញញឹមដោយភាពជឿជាក់ញញឹមពេលកូនជោគជ័យហើយក៏ញញឹមពេលកូនបរាជ័យដែរគឺកូនញញឹមព្រមទទួលរឿងគ្រប់យ៉ាងព្រមទទួលស្គាល់ការពិតហើយជីវិតរបស់កូននឹងមានសម្រស់ដូចជាផ្កាបើសិនជាកូនញញឹមជានិច្ចទោះបីជាជួបបញ្ហាអ្វីនៅក្នុងជីវិតក៏ដោយក៏កូនត្រូវតែញញឹមគឺញញឹមដើម្បីលើកទឹកចិត្តខ្លួនឯងណាកូនកូនកុំចូលចិត្តធ្វើមុខក្រញើពេកហើយក៏កុំសូវខឹងច្រើនពេកព្រោះពេលកូនខឹងមុខរបស់កូនគឺអាក្រក់មើលណាស់ការខឹងច្រើននាំឲ្យកូនឆាប់ចាស់ណាកូនពេលដែលកូនញញឹមមុខរបស់កូនមើលទៅដូចជាទេពធីតាទេវបុត្រតែពេលដែលកូនខឹងកាលណាមុខរបស់កូនដូចជាព្រាយបិសាចអញ្ចឹងឯងម៉ែចង់ឲ្យកូនទៅឆ្លោះមើលកញ្ចក់ពេលដែលកូនខឹងម្ដងនោះកូននឹងឃើញថាមុខរបស់កូនគួរឲ្យខ្លាចប៉ុណ្ណាមនុស្សដែលពូកែខឹងពូកែងក់ងោគឺមិនគួរឲ្យស្រឡាញ់ទេណាកូនកូនហើយការញញឹមនេះជាឱសថព្យាបាលរោគសោកសៅរបស់អ្នកដទៃបានណាកូនអ្នកដែលកំពុងមានទុក្ខនៅពេលដែលឃើញកូនញញឹមដាក់គេអាចរសាយទុក្ខកង្វល់បាន
ព្រោះតែស្នាមញញឹមដ៏ស្មោះត្រង់របស់កូនដូច្នេះសូមកូនញញឹមដាក់អ្នកដទៃដោយមេត្តាអាណិតនិងដោយការលើកទឹកចិត្តកុំញញឹមដោយបង្កប់ភាពពឹសពុលក្នុងចិត្តឲ្យសោះណាបើកូនញញឹមដាក់គេនឹងតបស្នងការញញឹមមកកូនវិញតែបើកូនខឹងដាក់គេនឹងតបស្នងការខឹងមកកូនវិញដូចគ្នាគេអាចវាយតម្លៃកូនបានថាកូនជាមនុស្សបែបណាតាមរយៈស្នាមញញឹមដ៏បរិសុទ្ធរបស់កូនសូមកូនញញឹមឲ្យបានច្រើនកូនកុំខឹងណាកូនព្យាយាមញញឹមឲ្យច្រើនណាកូនព្រោះការញញឹមគឺជាឱសថថែរក្សាសម្រស់របស់កូនឲ្យកាន់តែស្រស់ស្អាតមកផ្ទះយើងវិញណាកូនកូនអើយកូនឃ្លាតឆ្ងាយស្រុកឆ្ងាយម៉ែឆ្ងាយស្រែឆ្ងាយពុកឆ្ងាយផ្ទះសម្បែងទៅនៅកណ្ដោយកណ្ដែងឯកាម្នាក់ឯងកូនប្រកាសជាពិបាកហើយមើលទៅព្រោះតែដើម្បីអនាគតមានជីវិតឧត្តមឧត្តមទើបកូនត្រូវតែតស៊ូបើកូនស៊ូទៅមុខមិនរួចទេកូនមកផ្ទះយើងវិញណាកូនពុកម៉ែនៅរងចាំទទួលកូនគ្រប់ពេលវេលាកូនហត់ហើយកូនសម្រាកខ្លះទៅកុំខំប្រឹងពេកអីត្រូវថែសុខភាពខ្លួនឯងផងកូនត្រូវញ៉ាំឲ្យបានគ្រប់គ្រាន់ចូលគេងឲ្យបានទៀងទាត់កុំគិតអីច្រើនពុកម៉ែនៅឯស្រុកមិនអីទេកូនកុំបារម្ភអីមើលថែខ្លួនឯងឲ្យបានល្អទៅបានហើយណាកូនពេលកូនឈឺកូនត្រូវរកថ្នាំលេបពេលកូនមានបញ្ហាអ្វីក៏ដោយកូនត្រូវរកអ្នកណាមួយមកជួយដោះស្រាយបើកូនមានអារម្មណ៍ថាខ្លួនឯងកំសត់ឯកាឬក៏មានសម្ពាធក្នុងការសិក្សាឬការងារកូនមកសម្រាប់នៅផ្ទះយើងមកម៉ែនឹងមើលថែកូនផ្ទះរបស់យើងចាំស្វាគមន៍កូនជានិច្ចកូនកុំភ្លេចណាថាកូនមានផ្ទះមានគ្រួសារមានពុកមានម៉ែចាំផ្ដល់កម្លាំងចិត្តឲ្យកូនគ្រប់ពេលរឹងមាំឡើងណាកូនម៉ែបារម្ភពីកូនកន្លែងដែលកូនរស់នៅមិនល្អធ្វើឲ្យកូនពិបាករស់នៅមិនសុខស្រួលមនុស្សជុំវិញខ្លួនសុទ្ធតែមនុស្សអាក្រក់ធ្វើបាបកូនមនុស្សដែលកូនស្រឡាញ់ក្បត់ចិត្តកូនឬក៏កន្លែងការងារមានបញ្ហាធ្វើឲ្យកូនកើតរោគ stress ក្នុងចិត្តពិបាកធ្វើការសូមកូនមកផ្ទះយើងវិញណាព្រោះផ្ទះយើងជាទីកន្លែងដ៏កក់ក្ដៅបំផុតសម្រាប់កូនផ្ទះតូចក្ដីធំក្ដីទាបក្ដីខ្ពស់ក្ដីផ្ទះថ្មក្ដីផ្ទះឈើក្ដីឬផ្ទះបាំងស្លឹកក្ដីក៏នៅតែជាកន្លែងដ៏កក់ក្ដៅសម្រាប់កូនព្រោះផ្ទះយើងមានពុកមានម៉ែចាំថែទាំកូនមនុស្សស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូស្រកររបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រៀតជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះអំពីមនុស្សស្រីដែលកូនមិនគួរយកមកជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មានអ្នកណាល្អឥតខ្ចោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះទេសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីចូលចិត្តអេកអូចនិយាយដើមគេចាក់ចុចអុចអាឆ្កឹះឆ្កៀលឲ្យគេឆ្លោះទាស់តែងគ្នាកូនប្រុសមានម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនភ្លេចមុខភ្លេចក្រោយសម្បូរដោយល្បិចកលមាយា100ចម្ពោះពូកែភូតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់ទុំមិនចេះសមរម្យរឹកពីឆ្មាំងឆ្មៃស្រីទាំងនេះកូនក៏មិនគួរយកជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចោមរោមស្រឡាញ់ច្រើនអាងមានសម្រស់ចូលចិត្តដើរតាក់ទាញរាយមន្តស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចូលចិត្តដើរលេងយប់ប្រលប់រំច្រៀងស៊ីផឹកចាយលុយខ្ជិះខ្ជាយមិនចេះស្រឡាញ់ខ្លួនបណ្ដែតបណ្ដោយឲ្យបុរសទាំងឡាយប៉ះពាល់បានដោយសេរីនិងមិនចេះទុកមិនចេះដាក់ថែទាំទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានមនុស្សស្រីដែលឲ្យតម្លៃ
ទៅលើតែវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីដែលឈ្មោះថាជាប្រពន្ធគេក៏កូនមិនគួរគិតដល់ដែរមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទាស់តែងពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតកូនមិនគិតប្តីស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសណាកូន